ក្រសួងព័ត៌មានសម្រេចលុបអាជ្ញាប័ណ្ណវិទ្យុ VOD ដោយសារបំពានយ៉ាងធ្ងន់ធ្ងរលើវិទ្យុជីវៈសារព័ត៌មានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរាជរដ្ឋាភិបាល នៅព្រឹកព្រលឹមថ្ងៃទី13ខែកុម្ភៈឆ្នាំ2023នេះក្រសួងព័ត៌មានបានចេញប្រកាសដោយសម្រេចលុបអាជ្ញាប័ណ្ណវិទ្យុ VOD ជាផ្លូវការការលុបអាជ្ញាប័ណ្ណវិទ្យុ VOD នៅពេលនេះបន្ទាប់ពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី13ខែកុម្ភៈឆ្នាំ2023បានបញ្ជាក់ថាសម្តេចមិនកែប្រែឡើយចំពោះការបញ្ជាឲ្យលុបអាជ្ញាប័ណ្ណវិទ្យុ VOD បើទោះបីជា V
ជាអ្នកសម្រេចផ្ដល់ជំនួយឬដើរតួនីតិចំនួនសំណាច់ឡើយសូមជម្រាបថាចំនួនអ្នកស្លាប់ដោយសាររំជួយដីនៅទូគីនិងសេរីកើនឡើងជិត 30,000 នាក់ហើយ Power Plus. Power to win.